ព្រាបមកឌៀនបងប្អូនថ្ងៃនេះខ្ញុំមកដាក់ចំណីព្រាបចំពោះរបៀបដាក់ចំណីព្រាបវិញបងប្អូនការឲ្យស៊ីរបស់ព្រាបហ្នឹងគឺខុសៗគ្នាកន្លែងខ្លះចឹងគាត់ឲ្យស៊ីស្រូវកន្លែងខ្លះចឹងគាត់ឲ្យស៊ីពោតចឹងទៅបើបងប្អូនយើងនៅកន្លែងដែលទីក្រុងអីហ្នឹងគាត់ទិញចំណីសម្រាប់ឲ្យស៊ីតែម្ដងព្រោះចំណីសម្រាប់វាមានសារជាតិផ្សំច្រើននៅក្នុងហ្នឹងអញ្ចឹងណាហើយបើសម្រាប់បងប្អូនយើងនៅតាមខេត្តឆ្ងាយឆ្ងាយគាត់មានតពោតអញ្ចឹងគាត់ឲ្យស៊ីតពោតក៏បានដែរបើនៅខាងតំបន់កសិកម្មមានតកៅមានកពតមានបាត់ដំបងអីហ្នឹងសម្បូរស្រូវបងប្អូនអញ្ចឹងឲ្យស៊ីស្រូវបានស្រូវក៏ព្រាបស៊ីបានដែរបងប្អូនហើយបើយើងលាយគ្នាកាន់តែល្អយើងលាយគ្នាមានពោតមានស្រូវមានសណ្ដែកអីតិចតួចហ្នឹងនឹងក៏បានដែរចំណីរបស់វាយើងចិញ្ចឹមព្រាបទៅបានបងប្អូនគឺអាស្រ័យនឹងទ្រុងការធ្វើទ្រុងធ្វើទ្រុងព្រាបយើងមិនឲ្យហើមិនឲ្យសត្វសាហាវចូលស៊ីចឹងទៅហើយយើងថែរក្សារបស់វារៀបចំសបុករៀបចំអីវាពងទៅពេលវាមានកូនមានចៅហើយយើងថែរក្សាកូនចៅនឹងទៀតកុំឲ្យបាត់បង់ការឃុំក្រងទ្រុងនេះគឺសំខាន់ណាស់បងប្អូនមិនឲ្យព្រាបយើងហើព្រោះបើសិនណាព្រាបយើងតិចវាអាចនឹងហើទៅតាមគេអញ្ចឹងណាប៉ុន្តែបើព្រាបយើងច្រើនមិនអីទេវាហើត្រឡប់មកវិញបងប្អូនព្រាបប៉ុន្តែខ្លាចតែពេលខែភ្លៀងខែអីសម្រាប់ឲ្យយើងខែប្រាំងនេះអត់អីទេបើខែភ្លៀងពេលវាហើទៅលើមានខ្យល់មានភ្លៀងបក់បោកវាទៅឆ្ងាយយូរយូរទៅវាបាត់អញ្ចឹងណាវាហើទៅលើលបងលើផ្ទះគេអញ្ចឹងគេឃើញគេចាប់វាអីចឹងទៅបើចំពោះព្រាបវិញវាចាំណាបងប្អូនវាមិនងាយហើចោលផ្ទះទេដែលយើងចាំយូរ។